ឯកឧត្តមចៃបរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាអញ្ជើញចូលរួមពិធីប្រកាសអនុក្រឹត្យស្ដីពីការកែសម្រួលអនុក្រឹត្យស្ដីពីការបង្កើតថេរសភានិងអនុក្រឹត្យស្ដីពីការតែងតាំងព្រះសមាជិកថេរសភាព្រមទាំងសមាជិកអគ្គលេខាធិការដ្ឋានថេរសភាព្រះពុទ្ធសាសនានៃព្រះរាជាណាចក្រកម្ពុជានាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជនៅសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញនៅថ្ងៃទី23ខែសីហាឆ្នាំ2025ឯកឧត្តមរដ្ឋមន្ត្រីបានមានប្រសាសន៍ថាការទទួលបានការតែងតាំងជាព្រះប្រធានព្រះអនុប្រធានសមាជិកនៃថេរសភានិងអគ្គលេខាធិការថេរសភានៃព្រះពុទ្ធសាសនានៅព្រះរាជាណាចក្រកម្ពុជានាពេលនេះកើតចេញពីការយកចិត្តទុកដាក់ដ៏ខ្ពង់ខ្ពស់និងប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលើព្រះសមត្ថភាពរបស់សម្ដេចព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គនៅក្នុងការបន្តចូលរួមអភិវឌ្ឍលើកកម្ពស់ព្រះពុទ្ធសាសនាអភិរក្សប្រពៃណីនិងសង្គមជាតិឲ្យមានការរីកចម្រើនជាបន្តបន្ទាប់ឯកឧត្តមរដ្ឋមន្ត្រីចៃបរិនបានមានប្រសាសន៍បញ្ជាក់ថាព្រះសមណស័ក្តិនិងព្រះទូនាទីដែលទទួលបាននាថ្ងៃនេះគឺជាសក្ខីភាពមួយបង្ហាញឲ្យឃើញច្បាស់ពីព្រះសមត្ថភាពនិងសមិទ្ធផលនៃការដឹកនាំវិស័យព្រះពុទ្ធសាសនានាពេលកន្លងមករបស់សម្ដេចព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលបានយកអស់ពីព្រះកាយពលកម្លាំងប្រាជ្ញាស្មារតីប្រកបដោយការលះបង់និងការទទួលខុសត្រូវខ្ពស់នៅក្នុងបុព្វហេតុអភិរក្សនិងអភិវឌ្ឍព្រះពុទ្ធសាសនាព្រមទាំងការចូលរួមចំណែកអភិវឌ្ឍសង្គមជាតិទាំងមូលហើយក៏ជាសហធម្មិកសង្ឃជាន់ខ្ពស់របស់សម្ដេចព្រះមហាសង្ឃរាជនិងសម្ដេចព្រះសង្ឃនាយកនៅក្នុងបេសកកម្មជួយអភិបាលកិច្ចសង្ឃដោះស្រាយរំសាយអធិករដែលកើតចេញចំពោះព្រះសង្ឃទូទាំងព្រះរាជាណាចក្រកម្ពុជាដោយឈរលើទស្សនៈគ្រប់ជ្រុងជ្រោយលើមូលដ្ឋានព្រះវិន័យនិងច្បាប់របស់រដ្ឋព្រមទាំងទទួលបានការបំពេញភារកិច្ចផ្សេងទៀតដែលសម្ដេចព្រះអគ្គមហាសង្ឃរាជនិងសម្ដេចព្រះសង្ឃនាយកទ្រង់តម្រូវឲ្យជួយដោះស្រាយផងដែរនៅក្នុងឱកាសនេះឯកឧត្តមចៃបរិនបានបញ្ជាក់អំពីមោទកភាពនិងសេចក្តីជ្រះថ្លាយ៉ាងខ្លាំងពីស្មារតីជាតិនិយមរបស់ប្រជាជាតិខ្មែរគ្រប់មជ្ឈដ្ឋាននិងគ្រប់សាសនាជាពិសេសគណៈសង្ឃទាំងពីរគណៈក្រោមព្រះរាជកិច្ចដឹកនាំរបស់សម្ដេចព្រះមហាសង្ឃរាជសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងនិងសម្ដេចព្រះមន្ត្រីសង្ឃគ្រប់ព្រះអង្គដែលបានចូលរួមជាមួយក្រសួងធម្មការនិងសាសនានាំយកអំណោយជាគ្រឿងឧបភោគបរិភោគនិងថវិកាជាច្រើនក្រោមស្មារតីជួយខ្មែរតែមួយគាំទ្ររាជរដ្ឋាភិបាលនិងនាំយកឧបត្ថម្ភគាំទ្រលើកទឹកចិត្តដល់កងកម្លាំងជួរមុខកម្ពុជានាពេលកន្លងមកក៏ដូចជាប្រសាសន៍សម្ដេចធិបតីដែលបានលើកឡើងថាខ្មែរស្រឡាញ់ខ្មែរខ្មែរជួយខ្មែរខ្មែររួបរวมខ្មែរខ្លាំងខ្មែរឈ្នះគ្មានកម្លាំងអ្វីខ្លាំងជាងកម្លាំងនៃការសាមគ្គីឯកភាពជាតិតែមួយនោះទេត្រង់ចំណុចនេះពិតជាសមស្របទៅនឹងពុទ្ធភាសិតដែលទ្រង់សម្ដែងថាសាមគ្គីសាមគ្គីនំតបោសុខោសាមគ្គីភាពតែងនាំមកនូវសេចក្តីសុខនិងការរីកចម្រើន